បើក្បាលវីដេអូមកគឺថាផ្សែងឡើងហុយហុយតែម្ដងបើនិយាយពីថាទឹកស៊ុបវិញណាពុះឡើងក្រុចក្រុចជាមួយនឹងស៊ុបលតយើងណាបងប្អូនហើយតំណងខ្លាំងមែនតើមួយចាននេះហានិយាយពីថាពណ៌វិញណាឡើងក្រហមហ្មងជាមួយនឹងម្ទេសឆាហិលហិលនិយាយពីថាហត់ទៅបែកញើសខ្ចាយបើនិយាយពីខាងគ្រឿងទេសវិញណាគឺថារៀបចំរួចរាល់ជាស្រេចតែម្ដងហើយជាដំបូងហ្នឹងណាយើងដាក់ដាំទឹកជាមុនសិនចូលដល់ខែត្រជាក់ធ្លាក់ភ្លៀងអញ្ចេះហាបងប្អូនហើយបើបានញ៉ាំអីក្តៅក្តៅអញ្ចឹងទៅធ្វើឲ្យរាងកាយយើងណាគឺថាស្រួលខ្លួនហ្មងកំឡុងពេលរងចាំទឹកពុះហ្នឹងណាក៏ឆ្លៀតមកហាន់បន្លែឈូសបន្លែអីចឹងទៅមានការ៉ុតថៃថៅហើយកាកសំណល់វាយើងយកមកជះនៅដីនេះទុកធ្វើជាកំប៉ុស្តបើនិយាយពីអស់ខ្ញុំនេះហាត្រូវទឹកភ្លៀងដល់ពេលអញ្ចឹងដុតអត់ចង់ឆេះសោះបើនិយាយពីរឿងទឹកស៊ុបនេះហាខ្វាតបានជាមួយនឹងការ៉ុតថៃថៅនេះតែម្ដងបងប្អូនហើយដាក់ទៅគឺថាជំនួយរសជាតិទឹកស៊ុបយើងឡើងផ្អែមហើយហើយប៊ីយីហ៊ឺនេះហាយើងត្រាំទឹកវាឲ្យអស់ជាតិប្រៃចឹងទៅសល់ពេលតនេដែរក៏ឆ្លៀតមកហាន់ជីលឹកខ្ទឹមហើយនឹងក្រូចឆ្មាយើងទុកឲ្យហើយផងដែរបន្ទាប់មកខ្ញុំចាប់ផ្ដើមមកបំពងជាមួយនឹងខ្ទឹមសយើងឆាខ្ទឹមសបានពី3ត្រឡប់ល្មមនឹងទឹកពុះតែម្ដងហើយខ្ញុំចាប់ផ្ដើមដាក់ហេប៊ីយីហ៊ឺយើងចូលជាមួយនឹងឆ្អឹងជំនីជ្រូកបន្ទាប់មកយើងគ្រាន់តែខប់កម្របវាទុកចោលឲ្យមកពុះវិញកលេចមកមើលខ្ទឹមសយើងអានេះវិញលក្ខណៈថាឡើងពណ៌ឡើងក្រហមហើយឈ្ងុយណាបងប្អូនហើយយើងចាប់ផ្ដើមដួសម្លែកចេញដាក់កូនចានស្អាតមួយអញ្ចឹងទៅហើយសល់ខ្លះទៀតយើងដាក់ជាមួយនឹងក្នុងទឹកស៊ុបយើងណាបន្ទាប់មកយើងអាចដាក់បន្លែបានហើយក៏ដូចជាគ្រឿងទេសនឹងមានម្សៅស៊ុបស្ករអំបិលប៊ីចេងយើងនឹងឯងហើយបើសិនជាមានដុំស៊ុបខ្នុរបងប្អូនអាចដាក់បន្ថែមបានបង្កើនរសជាតិឆ្ងាញ់គ្រាន់តែដាក់គ្រឿងទេសប៉ុណ្ណឹងចូលមកលក្ខណៈថាឡើងទំនងបាត់ហើយហើយបន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមដាក់ឈាមជ្រូកចូលរួមជាមួយនឹងលតយើងណាចំពោះលតខ្ញុំនេះហារៀងមើលទៅកក់កក់រឹងរឹងដោយសារខ្ញុំដាក់ក្នុងទូទឹកកកបងប្អូនព្រោះទិញមកភ្លាមហ្នឹងអត់បានធ្វើភ្លាមទេកូរវាឲ្យរៀងរលាយលតយើងបន្តិចណាខប់កម្របទុកចោលដាក់ឲ្យវាមកពុះពីរពុះឲ្យឆ្អិនសព្វល្អអញ្ចឹងទៅអូយបងប្អូនហើយគ្រាន់តែឃើញតែផ្សែងនេះក៏តំណងដែរនេះហើយបើបានធ្វើញ៉ាំជុំគ្រួសារបងប្អូនទៀតណាគឺថាឲ្យ10លើ10តែម្ដងចែកគ្នាហត់បែកញើសខ្ចាយគ្រប់គ្នាហ្មងមើលថាឆ្អិនអស់ហើយហ្នឹងឥឡូវដល់ពេលយើងភ្លក់ហើយចំពោះថ្ងៃនេះហើយខ្ញុំអត់បានបន្ថែមបន្លែទៀតទេបើសិនជាបងប្អូនធ្វើអាចបន្ថែមសណ្តែកបេដក៏ដូចជាតកូនឈូសណាអូយដាក់មករើតែត្រូវជាតិគ្នាទៀតនេះមួយចានប្រអូនរតនៈហើយនេះប្រខ្ញុំមានខ្ទឹមពងម្ទេសឆាស្លឹកខ្ទឹមហើយជាពិសេសច្របាច់ក្រូចឆ្មារៀងជូរជូរទៀតមកគ្រាន់តែខ្ញុំកាត់វីដេអូនេះគឺថាលេបទឹកមាត់ក្អឺកក្អឺក្លៀនទៀតបាត់ហើយ ត្រូវនឹងមេតិចតិចទៅភ្លៀងហើយទៀតបងប្អូនមេសតុំសតុំដាក់ទឹកស៊ុបក្តៅក្តៅអញ្ចឹងទៅត្រូវគ្នាហ្មង ក្តៅក្តៅហ្មងអ៊ំពុំមិញហ្នឹងអូញ៉ាំបានមួយកណាត់ហើយ លក្ខណៈថាអង្គុយញ៉ាំហើយមិនមែនស្ងាត់ស្ងៀមទេបងប្អូនហើយដូចលឺអញ្ចឹងសំឡេងស៊ីនមិញមានតាំងពីសត្វយំផងអីផងលក្ខណៈថាពោពេញដោយធម្មជាតិតែម្ដងណាហើយសម្រាប់វីដេអូខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាមានខុសឆ្គងត្រង់ណាក៏សូមការអធ្យាស្រ័យពីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរជូនពរបងប្អូនទៅណាមកណាសូមឲ្យមានសុខសុវត្ថិភាពជាពិសេសរកស៊ីទទួលទានមានបានអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ។